大家好 Hello សួស្តីអ្នកទាំងអស់គ្នាចា៎ថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតណាវីដេអូថ្ងៃនេះកាន់តែប្លែកជាងលោកមុនហើយក៏ដូចជាពាក្យល្អៗជាងលោកមុនផងដែរចា៎ថ្ងៃនេះគឺយើងនឹងសិក្សាអំពីសម្ភារៈផ្ទះបាយមានដូចជាឆ្នាំងដាំបាយខ្ទះឆាខ្ទះឈានស្លាបព្រាឬក៏សមអីជាដើមអញ្ចឹងថ្ងៃនេះយើងរៀនទាំងអស់គ្នាប៉ុន្តែខ្ញុំសូមបែងចែកជា4ចំណុចធំៗអញ្ចឹងទី1អ្នកទាំងអស់គ្នាចំណុចទី1គឺយើងសិក្សាអំពីសម្ភារៈសម្រាប់ចម្អិនសិនមានដូចជាឆ្នាំងខ្ទះអីជាដើមទី2យើងនឹងសិក្សាអំពីសម្ភារៈសម្រាប់ដាក់អាហារញ៉ាំមានដូចជាចានឬក៏ប្រើស្លាបព្រាសមអីជាដើមក្នុងការញ៉ាំអាហារចំណុចទី3គឺយើងនឹងសិក្សាអំពីសម្ភារៈដែលតាក់ទងទៅនឹងភ្លើងឬក៏គេហៅថាអគ្គិសនីដូចជា microwave ឬក៏ឆ្នាំងបាយអគ្គិសនីអីជាដើមនិងចំណុចទី4ចុងក្រោយគឺយើងសិក្សាអំពីសម្ភារៈទូទៅមានដូចជាអៀមសម្រាប់ពាក់អាវអីជាដើមអញ្ចឹងយើងចង់ដឹងលម្អិតថា4ចំណុចធំៗហ្នឹងធ្វើការបែងចែកមិនខ្លះពាក្យវាមិនខ្លះល្អមិនខ្លះយើងចូលទៅកាន់វីដេអូទាំងអស់គ្នាប៉ុន្តែខ្ញុំសូមបញ្ជាក់វីដេអូទី1នេះគឺយើងសិក្សាអំពីចំណុចទី1តែមួយសិនប៉ុណ្ណោះយើងរងចាំវីដេអូទី2ទី3ទី4តាមចំណុចផ្សេងៗណាចា៎អ្នកទាំងអស់គ្នានេះគឺជារូបភាពឆ្នាំងអញ្ចឹងយើងអានថាគួទីអ៊ីសំសំឡេងទី1គួគឺយើងបកថាឆ្នាំងឆៅគួគឺយើងបកថាខ្ទះឆាភៀងទីគួគឺយើងបកថាខ្ទះសំប៉ែតសម្រាប់ចៀនខ្ទះទៀនហ្វាន់ប៉ោឆ្នាំងបាយអគ្គិសនីតោយើងបកថាកាំបិតជឿនប៉ានជ្រុញឈៀឆៃប៉ានជ្រុញចឹងពាក្យថាជ្រុញយើងអាចប្រើបានពីជឿនប៉ានក៏បានឈៀឆៃប៉ានក៏បានដែរគួឆានយើងបកថាវែកឆាทางเสาវែកសំឡ